លើកឡើងលើលើក យើង ឡើងលើ អ្នកស្រែយើងរៀនរស់នៅបែបអ្នកស្រែបងប្អូនឯអ្នកក្រុងឬក៏អ្នកក្រៅស្រុកគឺគាត់រស់នៅបែបអ្នកក្រៅស្រុក អាមេរិកចង់មើលឡើងថ្នោតមើលមកពីរោមគ្មានសំណាងសំបីតែម្ដងក្នុងមួយជីវិតអ្នកអូស្ត្រាលីអ្នកអីបានអត់ដែលឃើញឡើងថ្នោតមិនទេថាយើងថតផ្ញើឲ្យមើលបានដឹងថាអូគេឡើងថ្នោតមិនអីមិន បងប្អូនទាំងអស់គ្នានេះគឺជាសកម្មភាពរបស់លោកពូគាត់បានទៅដាក់បងអោងដើម្បីត្រង់យកទឹកត្នោតនិងប្រមូលផលផ្លែត្នោតពីធម្មជាតិយើងបងប្អូនទាំងអស់គ្នាកាលចំនួនបារាំងអ្នកដែលឡើងត្នោតឬក៏អ្នកបេះត្នោតគឺបារាំងគាត់អត់ទាពន្ធទេបងប្អូនទាំងអស់គ្នាបាទនេះគឺជាសកម្មភាពដែលគាត់បានចងបង្អោងបងប្អូនទាំងអស់គ្នាគឺដើម្បីឡើងដើមត្នោតទទួលបានទឹកឬក៏ផ្លែយើងត្រូវតែឡើងតាមបង្អោង ហើយនេះគឺជាសកម្មភាពដែលគាត់បានប្រមូលផលផ្លែត្នោតរួចបងប្អូនទាំងអស់គ្នាគាត់ថាក្នុងមួយបីហ្នឹងគឺគាត់អាចរកប្រាក់ចំណូលបានត្រឹមតែ3ទៅ4ម៉ឺនរៀលតែប៉ុណ្ណោះបងប្អូនទាំងអស់គ្នាសម្រាប់ការជាវឬក៏ទិញផលិតផលផ្លែត្នោតទឹកត្នោតឬក៏ស្ករត្នោតបងប្អូនកុំធ្វើការតថ្លៃឡើង។